ាគម្រោងបាទណាងមកជិតមកបាទលោកសវណ្ណជួយកាន់នឹងទីសិនណាបាទនេះគឺជារបាំងបាទរបាំងគម្រោងប្រជាដែលបានផ្ទុះបាក់នំលើកសិនដែលបានផ្ទុះធ្វើឲ្យហោះមកប៉ះជាមួយនឹងអំប្រុសបណ្ដាលឲ្យលោកអាចារ្យបាទគាត់ស្លាប់បាត់បង់ជីវិតអំអាចារ្យនេះគឺគាត់ជាមនុស្សដែលអ្នកភូមិអ្នកស្រុកគាត់តែមកជុំលោកស្រឡាញ់រាប់អានគាត់បាទហើយឥឡូវនេះប៉ុន្តែខ្ញុំឆ្ងល់តិចខ្ញុំនឹងសួរកូនរបស់គាត់ហេតុអីបានយកសពរបស់គាត់យកមកធ្វើការបោះបញ្ចុះនៅក្បែរនឹងនេះនឹងតែម្ដងអនុញ្ញាតបងពីបងប្អូនដែលកំពុងតាមចូលរួមទស្សនាសូមធ្វើការសៀបាទបាទហើយតិចទៀតនឹងលំអិតហើយមូលហេតុបើគេធ្លាប់ដុតថ្មដងគេមិនប្រើម្សុតបាទតែហេតុដោយសារបន្ទោសហ្នឹងប្រើសាំងបាទសាំងបាទសាំងហើយក៏មិនតិចដែរសាំងចាក់អាចលឺថាបោកលឺលឺថាកដងយកកដងនោះកដងខ្លាញ់ហ្នឹងកដងសាំងហ្នឹងហើយអូនេះកដងខ្លាញ់ហ្នឹងអាហ្នឹងដែរដាក់សាំងមកណាហើយអានេះអស់4ដបទៀតអានេះអីគេអានេះ1លីត្រសាំងដែរសាំងដែរចាក់មិនដបនេះដែរហ្នឹងហើយអានេះមកពេញមើលហិតទីមើលសាំងសាំងសាំងមុនដបចាក់ដបទូចហ្នឹង4ដប4ដបហើយសាំងដែរ4ដប2លីត្របាទ4ដប2លីត្រហ្នឹងបាទហើយ4ដប1លីត្រ2លីត្រ2អានេះអានេះអានឹង5លីត្រអានេះ5លីត្រតែស្មើ7លីត្រចាក់ក្នុងឡហ្មងហ្នឹងហើយស្រោចពីលើសពហ្នឹងណាហាក់បន្តមកទៀតបន្ទាប់មកគាត់ដើរពេលគេដុតខ្មោចមិនគេដើរជុំវងមិនគេដើរបញ្ឈួលភ្លើងបាទគេហៅថាបត្យសិនហ្នឹងហើយបត្យសិនបាទបាទហើយបត្យសិនទៅមកជុំហ្នឹងហើយគាត់ធ្វើអាចារ្យធំគាត់មិនដើរមុខគេបាទបាទគេដើរមុខគេគាត់គ្រាន់តែបញ្ឈួលដាក់ពីមុខអាកន្លែងឡហ្នឹងវាឆាបតែម្ដងបាទឈួលក្លោតដៃចុះបងសុំសួរមួយទៀតពាក់ព័ន្ធនឹងសពរបស់អ៊ំយើងបានបញ្ចុះឲ្យគាត់ហើយហេតុអីបានបញ្ចុះក្បែរនឹងកន្លែងដែលគាត់ស្លាប់នឹងតែម្ដងយ៉ាងមិនដែរហ្នឹងបើលោកបងលោកគ្រូអាចារ្យឯកការវត្តណាសាធិបាទបាទគឺឲ្យគាត់ឲ្យខ្ញុំចំណិតជាមួយលោកគ្រូអូបាទគាត់ថាបាទឲ្យកូនចៅដល់ស្រឡាញ់កន្លែងណាដាក់កន្លែងហ្នឹងទៅបាទហ្នឹងហើយគាត់ប្រាប់ចឹងកាប់ប៉ាត់គាត់ធ្វើនេះគាត់ប្រាប់ដែរគាត់ធ្វើជាតំណាងមួយហើយសម្រាប់លោកអ៊ំដែលជាបរិយបរោះមួយដែលគាត់ធ្លាប់បានកសាងនៅកន្លែងនេះផងគាត់ជាអ្នកដឹកនាំផងហើយគាត់ជាគេថាអាចារ្យគេថាបើថាបល័យគេថាយូគីបាទអាចារ្យយូគីអញ្ចឹងទៅគាត់គេក៏ព្រះអង្គក៏គាត់មានបតីល្អមែនតើសម្រាប់គាត់អ្នកស្លាប់ហ្នឹងគាត់ស័កពីដើមហ៎បាទពីដល់ទៅវាផ្ទុះតែมันគាត់វាផេះទេបាទផេះតែចឹងទេបាទអត់ដែរមានហេតុការអីទេគាត់វាក៏ជាគេហៅថាលោកអ៊ំអាចារ្យយូគីណាបាទឥឡូវនេះគឺក្រុមគ្រួសាររបស់គាត់ត្រូវបានយកគាត់មកមើលស្មាតោអ៊ំហើយអ៊ំហ្នឹងហើយត្រូវបានយកសពរបស់គាត់យកមកបានបញ្ចុះបាននៅទីតាំងក្បែរនឹងកន្លែងដែលគាត់ស្លាប់បានកន្លែងដែលគាត់ជួបរឿងគេថាសយមែនតើណាបាទសយមែនតើណាតណតណមិនណាក្បាលបងអ៊ំខាងចុងជើងតនេះនឹងតនេះតនេះប្រកាសគាត់ហ៎បាទបាទបាទអញ្ចឹងពីមកអស់គ្នាអសពអ៊ំប្រុសបន្ទាប់ពីបានទទួលអនិច្ចកម្មបាទបាទដោយអបតិឲ្យផ្ទុះលដុតនេះបាទអញ្ចឹងគណៈកម្មការវត្តក៏ដូចជាព្រះគ្រូចាតិកានៅក្នុងគូសាររបស់គាត់បានយកសពរបស់អ៊ំប្រុសមកធ្វើការបញ្ចុះដោយមានការបូជាទេនៅជាប់នឹងប្រជាដុតនឹងតែម្ដងហើយមូលហេតុនេះដោយសារតាអ៊ំប្រុសគាត់គឺជាចាស់ព្រឹទ្ធាចារ្យដែលបានកសាងនៅកន្លែងប្រជាដុតខ្មោចនេះបាទលដែលបានភ្ញាក់ផ្អើលកាលពីម្សិលមិញបាទឃើញតាមបណ្ដាញសង្គម Facebook ជាច្រើនបានបង្ហោះ
នៅវីដេអូក៏ដូចជារូបភាពមួយចំនួនដែលពាក់ព័ន្ធនឹងលោកអ៊ំដែលជាអាចារ្យភ្លុកហៅថាយូគីហ្នឹងបានខ្ទាតនៅបាទខ្ទាតនៅដៃទ្វារហ្នឹងក៏ពិតឡោបូជាសពដូចខ្ញុំបានជម្រាបជូនមហាជនកាលពីយប់មិញអញ្ចឹងថាឡោបូជាសពទាំងអស់គឺត្រូវមានហើយចំនួន4ទិសហើយនឹងទិសមួយទិសខាងលើគឺស្មើ5ប្រហោងអញ្ចឹងប្រហោងនេះខ្ញុំយកយប់មិញគឺខ្ញុំថា6ទឹកប៉ុន្តែនេះប្រហែលជា3ទឹក3ទឹកឬកន្លះម៉ែត្រទេហើយជា3ទឹកបាទអញ្ចឹងប្រហោងខាងនេះមួយបាទអញ្ចឹងមកខាងនេះទៀតបាទខាងនេះមួយទៀតបាទខាងនេះគឺប្រហោងធំអានេះសម្រាប់ទាញធាតចេញសម្រាប់គេទាញធាតចេញនេះគឺគេទាញមកចេះនេះជៀនហើយនេះធាតនៅក្នុងនោះសពក៏ដាក់នៅនឹងអានេះប្រហោងខាងធំមែនទេអានេះ1ម៉ែត្រមកទៀតបាទដើម្បីបញ្ជាក់ជូនមហាជនគាត់ខមមិនថាហេតុអីបានឡនស្ទះឬយ៉ាងណានេះមួយទៀតបាទនេះគឺជាប្រហោងមួយទៀតដែលធ្វើដើម្បីឲ្យមានខ្យល់ចេញចូលបាទអង្គុយចុះមកបានបាទបាទដើម្បីឲ្យមានខ្យល់ចេញចូលបាទនេះនៅក្តៅដល់ហើយណាបាទនៅក្តៅសាមីលងើកមកមួយទៀតបាទនេះគឺជាមាត់ទ្វារបាទទៅខាងនោះវិញបាទមាត់ទ្វារដែលបានបោះជាសពហើយកលឹះនេះក៏បានផ្ទុះចេញពីនេះលោកសវណ្ណនេះនេះវាបាទនេះបាទផ្ទុះចេញពីនេះហើយបញ្ជាក់ជូនម្ដងទៀតដល់មហាជនទាំងអស់គ្នាបងប្រុសដែលជាកូនបង្កើតរបស់លោកអ៊ំបាទបានបញ្ជាក់មកអង្គភាពសារព័ត៌មាន UC ហើយថាដើមហេតុនៃការផ្ទុះបាទគឺដោយសារតែបានចាក់សាំងចូលអត់បានប្រើម៉ាស៊ូតទេអត់បានប្រើប្រេងកាតទេគឺប្រើសាំងអញ្ចឹងបងប្អូនដឹងហើយចំហេះសាំងសូម្បីតែយើងចាក់ក្នុងកន្លែងមួយដែលមានសហប់ណាបើយើងឈួលដូចគេទៅវានឹងផ្ទុះភពតែម្ដងបោះហើយកន្លែងនេះអត់មាននេះផងហ្នឹងអត់មានប៉ហោងច្រើនទេហើយបរិយាកាសនេះគឺវានេះគេមានប៉ហោងបាទវាថប់ហ្នឹងទៅអញ្ចឹងដល់ពេលដែលយើងដុតទៅប៉ហោងប៉ុណ្ណេះបាទអាចចំហាយសាំងគាត់វាអត់មកទេលោកសាឡាវាទៅភីចាញ់ពីអ្នកគាត់ឈរប្រហែលជាប្រវៃលោកសាឡាឲ្យឈរហ្នឹងដល់ពេលភីទៅកលឹះនេះទៅបានដាក់ជាប់ហ្នឹងលោកសាឡានេះបាទអត់ទេខាងនេះតែខាងនេះអត់ទេខាងនេះទ្វារសងខាងចាបាទតែនេះកលឹះបាទនេះកលឹះគេសោអានេះតែបាទត្រូវបានផ្ទុះយើងបិទទ្វារមកបាទផ្ទុះនៅពេលណាទៅឆ្ងាយទៅបាននោះនៅពេលដល់អ៊ំប្រុសមកដល់ចំណុចនេះហ្នឹងហ្នឹងត្រឹមហ្នឹងបាទបាទចំណុចនេះត្រូវបានផ្ទុះហើយចំអ៊ំប្រុសនៅជំហងខាងឆ្វេងនៅខ្ញុំបានប្រាប់មហាជនចឹងឆ្វេងបាទត្រូវមុខរបស់គាត់ត្រូវបានពោទាំងអស់បាទគឺផ្អៀងក៏ហូរឈាមតែម្ដងហើយនោះគឺសពរបស់អ៊ំប្រុសត្រូវបានដាក់នៅចំណុចនោះតែកន្លែងនេះដល់ពេលកន្លែងគាត់ដួលបាទបាទកន្លែងគាត់ដួលពេលដែលគាត់ដួលហើយហ្នឹងណាដួលកន្លែងហ្នឹងហើយបាទគេលើកសឹកលើកអ៊ំលើកអ៊ំទៅខាងនោះបាទបាទនេះធាតរបស់បងប្រុសម្សិលមិញសម្រាប់ម្សិលមិញបាទដែលបានបូជាហើយគឺយកមកចាក់កន្លែងនេះនេះថ្មីហ្នឹងបាទគេឈូមកនោះឆ្អឹងហ្នឹងហើយណាឆ្អឹងគាត់បាទគេបានឈូដាក់កន្លែងហ្នឹងនេះបងប្អូនឃើញហើយត្រូវបានរៀបចំបែបនេះហើយកំលឹកដាក់ policy Facebook ក៏វាឃើញហ្នឹងវាចាប់ហ៎ Facebook ឥឡូវពិបាកអញ្ចឹងមកថា Facebook កំបំរាមច្រើនពេកលេងចង់ធ្វើអីកើតហើយនេះលរដែរលរចាស់អូនបាត់ដើរទៅមើលហើយនេះកតិចធៀបបងប្អូនប្រុសហ្នឹងនៅនេះបាទគេយកមកចាក់នេះទៅឲ្យក្រុមគូសាគាត់ហ្នឹងនេះរឹសទាំងអស់កន្លែងហ្នឹងបងចាក់ធៀបបងប្អូនប្រុសណាស់ហើយគេនេះឈើនេះគេកាយរមើលធៀបទៅរ៉ាអីរអីគេណែនេះខ្ញុំគេណែគេមើលណាសំណាងអីចឹងទៅគេរមើលមើលកាក់មើលអីចឹងណាហើយហេងរបស់គេចឹងណាបាទប៉ុន្តែសពពេលដែលក្រោយពីបានផ្ទុះទ្វារនឹងចំអ៊ំហើយហ្នឹងបាទសពហ្នឹងនៅតែបន្តបូជាធម្មតាអញ្ចឹងទៅរហូតទៅដល់បាទចប់គេលើកសពអ៊ំយកទៅផ្ទះតែធ្វើបុណ្យតាមប្រពៃណីហើយស្អែកព្រឹកឡើងក៏បានយកអស់អុំម៉ោង7ចេញពីផ្ទះមកដល់នេះម៉ោង7កន្លះបានបូបញ្ចុះបាទលោកអុំបាននៅក្បែរនឹងជាវិញ្ញាឋាននឹងតែម្ដងបាទនោះកន្លែងមកខ្វាក់ទៀតបាទអញ្ចឹងនេះគឺជាហេតុការណ៍ដែលបងប្អូនបានចូលទស្សនាខាងក្រោយដែលខ្ញុំបានធ្វើការអធិប្បាយជូន
បាទឥឡូវនេះគឺនេះបោះលោកអ៊ំបាទគឺបានបញ្ចុះរួចរាល់ហើយហើយក៏បានធ្វើនៃគម្របបាទដើម្បីកុំឲ្យមានសត្វអីមកនេះណាកាយអីចឹងណាបាទមកឆ្ងាយពីដាច់សេវាព្រោះភាកច្រើនចេះកាលពីមុនចាស់ចាស់ពីដើមក៏តែងនិយាយថាឲ្យតែបានបូជាសពបញ្ចុះអីក៏ដោយកាលមុនយើងអត់ទាន់មានស៊ីម៉ងអត់ទាន់មានអីខ្សាច់អីអីចឹងទេគឺយើងគ្រាន់តែពូនដីប៉ុន្តែមានសត្វមានអីចឹងកាយគោះអីចឹងទៅធ្វើឲ្យសពរបស់យើងលំបាកអីចឹងទៅប៉ុន្តែឥឡូវអត់ទេយើងមានអិតយើងមានស៊ីម៉ងបាទដើម្បីយើងបៀកចិត្តឆឹងចឹងទៅស៊ីម៉ងស្ងួតយើងកែអត់រួចទេហើយប៉ុន្តែគាត់ខ្វះខាតដីបាទហើយដីគាត់ហ្នឹងគឺក្នុងមួយឡានចំនួន30,000បាទចំនួន30,000បាទហើយគឺគាត់យកតែ10ឡានទេបាទព្រោះឡាននោះវាទូចទូចទេព្រោះផ្លូវចូលអត់បានទេប៉ុន្តែភាកច្រើនបងនោះគាត់និយាយមិញគាត់ថាបើអត់ឡានគាត់ទៅលេថងគាត់គាត់ដឹកចូលមកទៀតគាត់ដឹកទៅលេថងគាត់នេះយល់ធ្វើម៉េចបាន100បាទធ្វើម៉េចអាចបានអេ100អើធ្វើយើងយក100មកឡានអស់តែ300,000ទេប៉ុន្តែដល់បើសិនជាដឹកទៅលេអត់ដឹកបើដឹកទៅលេថងយើងត្រូវចាក់ព្រៃចាក់ឲ្យគាត់ចឹងទៅចាក់មួយសុទ្ធទៅអញ្ចឹងយើងថាយក100ចុះដើម្បីជូនកាហ្វេកាទៀវពួកគាត់ដែលពួកគាត់មកជួយមកដៃមកជើងនេះបាទមកជួយមកដៃមកជើងគាត់ធ្វើនេះគាត់អត់មានយកលុយកាក់អីទេដោយសារតែនឹកឃើញអាណិតស្រឡាញ់អ៊ំឈ្មោះអ៊ំសឿនតាសឿនបាទលោកអ៊ំអាចារ្យសឿនបាទលោកអ៊ំអាចារ្យសឿនហើយនេះត្រូវបានបញ្ចុះនៅនេះអាយុ72ឆ្នាំ2ឆ្នាំបាទហើយសពរបស់គាត់គឺបញ្ចុះក្បែរនឹងព្យាបាលឋាននឹងតែម្ដងបាទគឺបញ្ចុះនៅក្បែរព្យាបាលឋាននឹងតែម្ដងដើម្បីព្រោះអីយើងទទួលបានព័ត៌មានពីកូនរបស់គាត់បានលោកជាគ្រីតបាទជាគ្រីតវត្តគាត់ថាស្រឡាញ់កន្លែងណាយកគាត់បញ្ចុះកន្លែងហ្នឹងទៅព្រោះជាកន្លែងដែលគាត់ធ្លាប់កសាងធ្លាប់ជួយបបអូវិជាបរិញ្ញាបត្រក្នុងគុំនោះកដាសសែននោះហើយຕົងបលឹងនោះនោះនេះគាត់បងនៅភូមិហ្នឹងគេឲ្យតាបោជាឬក៏បញ្ចុះអីຕົងបលឹងគេដាក់អញ្ចឹងហ្មងណាដាក់តដួលខ្លួនឯងអញ្ចឹងទៅតែអត់មានមនុស្សយកទេនេះសាំថ្មីទាំងអស់ទៅនេះមើលនេះអាយុពីនឹងមកអញ្ចឹងណានេះអាយុជា2ដល់នេះយះអញ្ចឹងបងប្អូនមហាជនបានអស់ចងល់ហើយអញ្ចឹងមានន័យថាការផ្ទុះឡននេះមិនមែនជាអបិយជំនឿទេបើយើងយងតាមកូនបង្កើតរបស់អមចាបានបញ្ជាក់មកអង្គភិបសាព័ត៌មានយូសេនឹងខ្ញុំសិលាសវណ្ណនឹងណាងថាដោយសារប្រាសាំងបានអញ្ចឹងខុសបច្ចេកទេសខុសបច្ចេកទេសហើយមិនបានយកសាំងមកឆ្លងឆ្ងល់ទៅអត់យល់អត់យល់បាទសាំងឆាបដែលថៃមកសុទ្ធនៅតែបុករមសាំងវាជាតិចំហេះយល់ជាតិចំហេះហើយលើ7វាមើលស្វាន់យកកដងមើលស្វាន់នៅហ្នឹងខ្ញុំយកកដងកដងមិញគាត់ដុតចោលនេះនេះនេះវាកដងវានៅហ្នឹងឯងនៅហ្នឹងឯង8 5លីត្រកដងប្រេងឆាហ្នឹងបើដាក់សាំងបាន5លីត្របាទនេះនេះឥឡូវនេះនេះអានេះមើអានេះ5លីត្រអត់ទេតាទេបើគេដាក់ប្រេងឆាហ្នឹងវាចំណុះវា4លីត្រកន្លះណានេះតែបើគេដាក់សាំងដល់លើ5ទេតែបើសាំងប្រេងឆាតវៃនេះណាអញ្ចឹងបើសាំងវាបានកន្លះលីត្រទៀតអញ្ចឹងវា5លីត្រហើយហើយអានេះចំណុះវា500មីលីលីត្រអញ្ចឹងនេះ4កដង4កដងអញ្ចឹង2លីត្រ2លីត្រនេះ5លីត្រអញ្ចឹង2លីត្រនេះដបនេះដាក់នេះឲ្យបងប្អូនមើលនេះហ្នឹងហើយនេះកដងច្រកសាំងហើយសម្រាប់តកិច្ចមូលដ្ឋានក៏បានមកខិតមកខ្ញុំប្រឆាត់ចេះក៏បានប្រឆាត់ចេះមកនឹងសម្រាប់តកិច្ចមូលដ្ឋានលោកក៏បានមកធ្វើការពិនិត្យកសិកម្មវិច័យដែរគឺស្លាប់ដោយសារបច្ចេកទេសសាំងមែនហើយបងប្អូនសពបច្ចេកមកយើងអញ្ចឹងមានអីទេមានបកលសពទៅក្រុមគូសាស្ត្របីរៀបចំប៉ុណ្្នឹងប៉ុននេះវាអត់តាក់ទងជាមួយនឹងរឿងផ្សេងផ្សេងអត់តាក់ទងជាមួយអីទាំងអស់តាក់ទងជាមួយបច្ចេកទេសនៃការដុតហ្នឹងមក
ហើយអ៊ំប្រុសមិញក៏ជាថាហែហែហ្នឹងមិនតន់ឆេះទេដល់ពេលយកភ្លើងជើងជើងជលក់បឹងមកមែនណាចុចដូចដុតក្របបែកហ្នឹងចឹងបានន័យថាព្រោះថាសាំងចាក់ចូលហើយតន់មានភ្លើងទេអត់ទេចង់និយាយថាអញ្ចឹងសាំងដែលបានចាក់ហ្នឹងគឺវាហៀមមកក្រោមវាហៀមនេះហេតុតាមនេះជាតាមចៅអូនេះអញ្ចឹងអ៊ំប្រុសមកដល់នេះក៏ចលោចាមែនណាក៏ចលោចេះភពដែរចឹងសាំងបាច់ដល់ស្បាញ់ចាក់សាំងនោះនឹងដាក់តែប៉ុណ្្នេះក៏ឆេះដែរនេះចុះវាហត់ដុតតាមសាំងហ្នឹងបុកពឹងអូអញ្ចឹងបានអញ្ចឹងអញ្ចឹងមើលថា